ចំណេះដឹងនិងបទពិសោធន៍នៃការប្រើប្រាស់នៅមុខងារកម្មវិធីនានាដែលលើបណ្ដាញអ៊ីនធឺណិតហើយនិងកុំព្យូទ័រជាដើមនោះលោកអ្នកអាចទស្សនាឬក៏មើលវីដេអូនៅលើ Channel សាក់លបងនៅលើ YouTube នេះបានដែលវាមានប្រយោជន៍ជាច្រើនសម្រាប់អ្នកអនឡាញកុំភ្លេចណា Channel មួយនេះមួយគឺផ្ដោតទៅលើចំណេះដឹងទូទៅអនឡាញតែប៉ុណ្ណោះJP ចម្រៀង5បទបើយើងស្ដាប់ទៅចំណងជើងនេះហាក់បីដូចជាប្លែកក៏ប៉ុន្តែបើយើងក្រឡេកទៅមើលទៅគឺមានន័យថា channel នេះធ្វើវីដេអូនីមួយៗនឹងមានន័យថាមួយវីដេអូគឺមានចម្រៀងរហូតដល់5បទហើយផ្ដោតទៅលើបទពីដើមដើមទៅពីរួចរលងនឹងលោតដល់គួរស្ដាប់សម្រាប់អ្នកដែលចូលចិត្តបទសេរីសង្គមចាស់ហើយនឹងទស្សវត្សទី80 90ជាដើម